សាយើអ៊ីឯងឈរត្រង់នេះពេលដែលម៉ាក់បង្កើតឯងគាត់ធ្លាក់ឈាមខ្លាំងស្ទើរតែបាត់បង់ជីវិតទៅហើយហើយលទ្ធផលជំនួយរបស់ប៉ាក៏បានធ្លាក់ចុះឥឡូវនេះឯងមកវិញក៏នាំជំងឺមកឲ្យប្អូនស្រីទៀតឯងនេះពិតជាអាក្រក់ពិតមែនឯងពិតជាក្មេងដែលនាំសំណាងអាក្រក់មកមែនយើងសួរឯងកន្ទួលរបស់នៅលើដៃស៊ឺអឺគឺជាស្នាដៃរបស់ឯងមែនទេ មិនមែនទូទូទេ ហ៊ានធ្វើរឹកគួរអាណិតនៅទីនេះហី មិនមែនទេទូទូស្រឡាញ់ប៉ាម៉ាក់ណាស់ទូទូក៏ដល់ប៉ាម៉ាក់រាល់ថ្ងៃចង់ឲ្យប៉ាម៉ាក់ទទួលមកផ្ទះនេះជារូបគ្រួសារដែលទូទូគូម៉ាក់ហេតុអីក្នុងរូបនេះអត់មានសៀវអើអញ្ចឹងបងស្រីត្រឡប់មកវិញហើយតែសៀវអើត្រូវដេញចេញដែរទេ ស្អុយណាស់អ្នកណានិយាយថាឯងជាគ្រួសារយើងខ្ញុំមានតែសៀវអើទៅជាប្អូន ប៉ាម៉ាក់ប៉ាម៉ាក់ កុំហៅយើងថាប៉ាយើងមានតកូលស្រីម្នាក់ប៉ុណ្ណោះគឺសៀវអឺបើលោកតាឯងមិនទទូចចង់យកឯងត្រឡប់មកវិញសូម្បីតែមាត់ទ្វារក៏មិនឲ្យឯងចូលផង យើងប្រាប់ឲ្យដឹងជួបជាមួយលោកតាហើយត្រូវទៅជនបទវិញភ្លាមពីពេលនេះទៅមិនអនុញ្ញាតឲ្យនិយាយជាមួយអ្នកណាថាឯងជាអ្នកនាងតូចរបស់គ្រួសារសៀទេហើយកុំឲ្យអ្នកណាដឹងថាឯងជាកូនពួកយើង ប៉ាម៉ាក់ប៉ានិងម៉ាក់លែងត្រូវការកូនហើយមែនទេ អ្នកណាត្រូវការឯង កូនស្រីម្នាក់នេះបើសិនជាពួកបងមិនយកទេទោះខ្ញុំយកបងប្រុសបងថ្លៃកូនស្រីម្នាក់នេះបើពួកបងមិនយកទេខ្ញុំយក នេះជឿរបស់ឯងភ្នែករបស់ឯងពូតូចជំងឺរបស់ពូតូចជាហើយ ទូទូកុំយំណាពូនៅទីនេះសត្វកំណាចក៏ស៊ីកូនមិនបានដែរបងប្រុសបងហ៊ានធ្វើបាបកូនស្រីបង្កើតរបស់ខ្លួនឯងដើម្បីតែកូនស្រីចិញ្ចឹមម្នាក់ទៅវិញ រឿងរបស់យើងមិនតន់ដល់ពេលរបស់ឯងមកបញ្ជាជើងទេចំណែកឯងវិញកុំភ្លេចថាក្មេងម្នាក់នេះហើយដែលជាអ្នកធ្វើឲ្យភ្នែកនិងជើងរបស់ឯងពិការឯងនៅជាមួយក្មេងនេះប្រយ័ត្នបាត់បង់ជីវិតរបស់ឯងទៅ បងប្រុសពិតជាមានភ្នែកអត់ប្រស្រីមែនមិនដឹងថាអ្នកណាជាសាច់ញាតិអ្នកណាជាអ្នកក្រៅបដិញផ្កាយសំណាងចេញពីផ្ទះ គួរអស់សំណើចផ្កាយសំណាងស្អីទូទូត្រឡប់មកផ្ទះវិញសៀវអើឡើងកទួលក្រហមលើខ្លួនអាណាទៅផ្កាយសំណាង អ្នកប្រុសទី2នេះគឺជាសម្លៀកបំពាក់ដែលអ្នកនាង CR យកឲ្យអ្នកនាងទូទូប្រឡាក់ដោយម្សៅរមាស់ លោកម្ចាស់លោកស្រីឆ្នាំមិនមែនខ្ញុំអ្នកដាក់ទេខ្ញុំលះបង់ណាស់ដើម្បីអ្នកនាងសៀវអើសូមជួយខ្ញុំផង បើមិនមែននាងជាអ្នកដាក់អញ្ចឹងសៀវអើជាអ្នកដាក់មែនទេ ម៉ាក់កូនអត់បានធ្វើទេ ប្អូនទី2មិនក៏និយាយបង្ខូចក្មេងបែបហ្នឹង មែនហើយបងអូនស្រី CR ទៀតអាឡាងកន្ទុកក្រហមមិនយ៉ាងឯងដាក់ថ្នាំខ្លួនឯងទៅ ត្រកូលសៀងចាំអញអត់ប្រយោជន៍មែនសារភាពមកអញហ៊ានដាក់ថ្នាំបំពុលអ្នកនាងតូចពិតមែនទេ តកូសៀមិនធ្លាប់ធ្វើបាបឯងទេជាធម្មតាឯងតែតែនៅជាមួយគ្រួសាររបស់យើងគិតឲ្យល្អិតល្អន់មុនពេលឯងនិយាយចេញមក ចាគឺខ្ញុំដាក់ថ្នាំដើម្បីធ្វើបាបអ្នកនាងទូទូ បើតកូលសៀវមានមនុស្សដែលមានចិត្តអាក្រក់បែបនេះខ្ញុំនឹងសម្អាតផ្ទះនេះជំនួសប៉ាដែលកំពុងតែមានជំងឺស្រាប់ខ្ញុំឲ្យច្បាស់ណាឆាប់បដិញនាងចេញទៅ បាទ លោកម្ចាស់ទី2ខ្ញុំខុសហើយលោកម្ចាស់ទី2 ទូទូគឺជាអ្នកនាងតូចតែម្នាក់គត់របស់តកូលសៀវបើអ្នកណាគិតចង់ធ្វើបាបនាងទៀតក៏មិនទោសខ្ញុំលិនយៈនឹងសងសឹកវិញហើយក៏សូមឲ្យបងប្រុសគ្រប់គ្រងកូនស្រីចិញ្ចឹមរបស់បងឲ្យបានល្អទៅទោះជាឋានៈកូនច្បងឬក៏កូនពៅសៀវអើមិនអាចប្រៀបធៀបជាមួយនឹងទូទូបានទេបើមានម្ដងទៀតខ្ញុំនឹងបណ្ដេញសៀវអើចេញពីតកូលសៀវហើយ អ្នកម៉ាក់សៀវអើមិនចង់ឃ្លាតឆ្ងាយពីប៉ាម៉ាក់ទេពីពេលនេះតែអ្វីដែលបងស្រីចូលចិត្តសៀវអើលះបង់ឲ្យទាំងអស់កន្លែងណាមានបងស្រីទូទូនៅសៀវអើនឹងដើរចេញទៅឲ្យឆ្ងាយពីគាត់ CR កុំបារម្ភឥឡូវនេះប៉ាគឺជាអ្នកគ្រប់គ្រងតកូសៅហើយមានប៉ានៅទីនេះគ្មានអ្នកណាឲ្យកូនចេញពីតកូសៅបានទេ ប៉ានឹងមិនទាន់ស្លាប់ទេបងគ្រាន់តែជាអ្នកគ្រប់គ្រងបដាសន្នតែប៉ុណ្ណោះលោកម្ចាស់លោកម្ចាស់ទី2លោកម្ចាស់ចាស់កើតរឿងហើយលោកប៉ាខ្ញុំនាំទូទូមកវិញហើយសូមលោកប៉ាបើកភ្នែកមើលនាងផងទៅ មើលស្អីដោយសារតែនាំនាងមកវិញបានជាប៉ាកូនចេញឈាមបែបនេះ ចុះបងនៅឈរធ្វើអីទៀតពេលនេះប៉ាទៅហើយបងគួរទទួលខុសត្រូវជាម្ចាស់ផ្ទះត្រកូលសៀវដេញមនុស្សចង្រៃនេះចេញឲ្យផុតទៅ មែនហើយប៉ាបើមិនអាចចូលទូទៅវិញទេអូនស្រីសៀននឹងជួបគ្រោះមហន្តរាយមិនខានទេ ពូតូច សម្រានលក់ទេ ពិតមែនហើយលោកតាគ្រាន់តែសម្រានលក់ជារៀងរហូតតែប៉ុណ្ណោះនឹងមិនភ្ញាក់ឡើងវិញទេ ទូទូមានវិធីធ្វើឲ្យលោកតាភ្ញាក់មកវិញ និយាយប្រេះប្រាស់ស្អីមនុស្សស្លាប់បាត់ទៅហើយមិននឹងអាចដល់ខ្លួនឡើងវិញទៅ អាដេញក្មេងនេះចេញឲ្យផុតទៅ ខ្ញុំចាំមើលអ្នកណាហ៊ានប៉ះពាល់នាង លោកតាលោកតាភ្ញាក់ឡើង ឯងជាមនុស្សនាំគ្រោះធ្វើឲ្យលោកតាស្លាប់ហើយនៅមិនគ្រប់នៅហ៊ានប៉ះពាល់លោកតាទៀតហ៎ ឯងចុះមកភ្លាម អើឆាយើងមិនទាន់ស្លាប់ទេពួកឯងឆ្លោះគ្នាស្អីហ៎ ហ៎រស់ឡើងវិញមែន ចប់ហើយដំណើរជាម្ចាស់ផ្ទះរបស់យើងគឺចប់ហើយ នឹងបំពេញបំណងរបស់ចៅណាប្រាប់មកប្រាប់តាឲ្យលឿនមកណា មែនទេ ពិតហើយ ប៉ាសៀវអើក៏ជាចៅប៉ាដែរប៉ាមិនអាចលំអៀងទេមិននេះសៀវអើគេលំបាកប៉ុណ្ណាដើម្បីប៉ា យើងនិយាយជាមួយនឹងទូទូឯងចេញមកកាត់សម្ដីរបស់យើងមែនទេសៀវអើធំដឹងក្តីនៅក្នុងតកូលសៀវយើងចិញ្ចឹមនាងដូចជាចៅបង្កើតអ្វីដែលនាងញ៉ាំស្លៀកពាក់ប្រើប្រាស់មិនខ្វះទេយ៉ាងម៉េចបំណងប្រាថ្នាតូចមួយរបស់ទូទូក៏ពួកឯងនាំគ្នាមកប្រកួតប្រជែងដែរមែនទេអានិយាយមក លោកតាសៀវអើមិនត្រូវការអ្វីទាំងអស់សៀវអើគ្រាន់តែចង់នៅជាមួយប៉ាម៉ាក់និងបងប្រុសតែប៉ុណ្ណឹងទេលោកតា យំរហេមរហាមស្អីមកយំស្រែកស្អីក្បែរយើងនឹង លោកតាពួកយើងមិនបានធ្វើបាបទូទូទេអ្នកចាត់ការបានផ្ទេរលុយក្នុងមួយខែ50000ឲ្យមីលូដើម្បីមើលថែទូទូនាងគ្រាន់តែធ្វើពុតជាគោអាណិតនាងមានកំណត់អាក្រក់ហើយ ធំដឹងក្តីនៅជនបទគ្មានការអប់រំស្អីទេនៅក្មេងសោះហ៊ានធ្វើពុតតាក់ទាញក្តីស្រឡាញ់លោកតាកុំចាញ់បោកគេឲ្យសោះ ធ្វើពុតជាគួរអាណិតដើម្បីតាក់ទាញចិត្តឬក៏អត់បាយញ៉ាំសួរទៅដឹងហើយ អ្នកចាត់ការឈិនបាទតើលោកផ្ទេរលុយឲ្យអ្នកនឹងតូចប្រមាណក្នុងមួយខែចំពោះលុយប្រាស្រប្រាស់អ្នកនាង CE គឺ50ម៉ឺនរាល់ខែឮទេ50ម៉ឺនរាល់ខែ50ម៉ឺនទេ អ្នកចាត់ការឈិនយើងសួរអំពីថ្លៃជីវភាពរបស់ទូទូ ខ្ញុំស្មានថាលោកម្ចាស់សួរអំពីលុយប្រាស្រប្រាស់របស់អ្នកនាង CE ចំណែកអ្នកនាងទូទូវិញខ្ញុំមិនដែលផ្ទេរលុយទៅឲ្យប្រាស្រប្រាស់នោះទេ ស្អីគេយើងបានប្រាប់ឲ្យផ្ទេរលុយ50000ជារៀងរាល់ខែឲ្យទៅជីវភាពមីងលីវ លោកម្ចាស់ចាស់បានមកគប់មែនប៉ុន្តែលោកម្ចាស់ធំបាននិយាយថានៅជនបទគ្មានអ្វីតម្រូវការត្រូវចាយនោះទេអ្នកនាងទូទូនៅក្មេងមិនដឹងចាយអីខ្លាចមីងលីវយកលុយទៅចែកខ្ជះខ្ជាយទើបបានជាមិនឲ្យវេទៅឲ្យ អាសៀវឈីមីងឯងធ្វើជាឪពុកគេបែបណាយើងមើលទៅឯងប្រហែលជាមានបំណងចង់ឲ្យទូទូឃ្លានស្លាប់នៅជនបទមែនទេ